មើឲ្យខ្ញុំទាំងភ្នែកទាំងទ្រូងស្ទើបែករំលែកទុកផងបូផាអង្គជ្រុះចាកចោលតងលីនីគូក្រងប្រត់ទៅឆ្ងាយហើប្រាសាទនាគពន់ណាបាយ័នមុខបួនប្រាសាទបាពួនម្ដេចធ្វើកន្តើយធ្លាប់ដឹងរឿងខ្ញុំនឹងស្រីអងហើយចង់ហេតុម្ដេចឡើយឲ្យខ្ញុំប្រត់គ្នាអោអង្គធំខ្ញុំសូមបួងសួងប្រសាទគង់ទ្រូងទូងញ័រអរ៉ាព្រះអង្គគប់លោកទ្រង់មានចេស្ដាកើតជាតិណាសាទតាព្រំមើបងគុំថ្វាត់ថ្វាយប្រសាទចៅសាយគួភ្នែកអ្នកផងលៀនជលដំរីរៀមអុចធូបសងឲ្យនីមៀងបងជួបនីអើយបាទហើយកម្រងបတ်ចម្រៀងនេះដែរខ្ញុំបាទក៏សូមផ្ញើជូនដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅខេត្តសៀមរាបទាំងអស់ស្ដាប់កំសាន្តផងដែរបាទព្រំមើបងគុំថ្វាត់ថ្វាយប្រសាទចៅសាយគួភ្នែកអ្នកផងលៀនជលដំរីរៀមអុចធូបសងឲ្យនីមៀងបងជួបនីអើយអូលីនីសូមវិញ្ញាណខាន់អូនបានដល់សុគតិភពកំ
បីឃ្លៀងឃ្លាតឡើង